ខ្ញុំជាពលរដ្ឋខ្មែររស់នៅទីក្រុងម៉ង់រីអាលប្រទេសកាណាដាមានក្តីសោមនស្សក្រៃលែងដែលបានលឺសូរដំណឹងសម្ដេចមហាបវរធិបតីគាត់នឹងអញ្ជើញមកធ្វើមហាសន្និបាតមកប្រជុំមហាសន្និបាតនៅទីក្រុងញូវយ៉កនាចុងខែកញ្ញាខាងមុខនេះយើងខ្ញុំត្រៀមខ្លួនហើយស្រេចនឹងចាំទៅទទួលស្វាគមន៍សម្ដេចមហាសេនាធិបតីបវរធិបតីនាពេលខាងមុខនេះសូមអរគុណ